មានបងប្អូនខ្លះគាត់រិះគន់ខ្ញុំកថាអឺសាមញ្ញម្ល៉េះទាំងការស្លៀកពាក់តែគេរិះគន់ថាធ្វើខ្លួនសាមញ្ញសំាញ់ມັນសំជាម្ចាស់ពីនលឹមតិចម៉េងចេញមុខឆ្លើយតបហើយការធ្វើខ្លួនបែបសាមញ្ញពេករបស់តារាចម្រៀងលឹមតិចម៉េងត្រូវបានទស្សនៈមួយចំនួនយល់ឃើញថា រូប껃ធ្វើខ្លួនមិនសមជាដារានោះទេកាន់តែមិនសមជាម្ចាស់ពៀនរង្វាន់ទៀតផងការរិគុណបែបនេះມັນមិនមែនជារឿងថ្មីសម្រាប់កំលោះតូចរូបនេះទេកន្លងមករូប껃ត្រូវបានរងនឹងការរិគុណបែបនេះដែរគ្រាន់តែរូប껃ហាក់មិនអើពើឬធ្វើការឆ្លើយតបនៅឡើយដែលអាចបញ្ជាក់ថារូប껃ជាបុរសដែលមានមៀតអត់តែចិត្តធ្ងន់ តាមរយៈវីដេអូដែលត្រូវបានបង្ហោះលើបណ្ដាញសង្គមកាលពីថ្មីៗតារាប្រុសរូបនេះក៏បានចេញមុខមកនីយឆ្លោយតបទៅវិញចាំចាំទៅកាន់មហាជនមួយចំនួនដល់ចាត់ទុកថាពៀនរំវាន់ផ្នែកចម្រៀងមិនមែនជារឿងអអស់ចាសម្រាប់រូបគេរហូតដល់ត្រូវបដូរអត្តចរិតផ្ដោះខ្លួននោះឡើយ រ yeah ូបកែបានស្នើដល់មហាជនកុំយករឿងនេះមកដាក់បន្ទុកលើរូបកែរូបកែមានថ្ងៃនេះដោយសារមហាជនដូច្នេះអឲ្យរូបកែធ្វើជាអស់ចាស់មិនអាចទៅរួចនោះទេលៀមតិចម៉េងបញ្ជាផងដែលថាបងប្អូនត្រូវយល់ថាពាក្យម្ចាស់បៀនអឲ្យបានសិនម្ចាស់បៀនកាត់មកពីណាកាត់មកពីខ្លួនឯងមិនមែនទេ ខ្លួនឯងតែមួយភៀកទេបងប្អូនកើតមកពីក្រុមហ៊ុនក្រុមហ៊ុនអ្នកបង្កើតកម្មវិធីមកឲ្យយើងឲ្យបងប្អូនមហាជនរបស់យើងក្នុងប្រទេសដែលគាត់ច្រើរើសយកយើងជាម្ចាស់ពីនឲ្យឲ្យយើងទៅអស់ចាយ៉ាងម៉េចឲ្យយើងទៅផ្លាស់ប្ដូរចាក់រឹកជាម្ចាស់ពីនរបៀបម៉េចលោកបានសំណុំពោសាជាថ្មីថាបងប្អូនគំថាឲ្យខ្ញុំសាមញ្ញអីបងប្អូនខ្ញុំមានថ្ងៃនេះដោយសារបងប្អូនទាំងអស់គ្នាទេ បងប្អូនឲ្យខ្ញុំទៅធ្វើអះចាខ្ញុំធ្វើអត់ចេញទេបងប្អូនររិះចិត្តណាស់បើគ្មានបងប្អូនគ្មានកម្មវិធីខ្ញុំគ្មានថ្ងៃនេះទេតាមរយៈការបកស្រាយនេះហាក់បានធ្វើឲ្យ credit របស់លោក Lim Tiek Meng ឡើងមួយកម្រិតថែមទៀតព្រោះរូបកែមានអតចរិកម្មមានការគោរពមិនចេះដំកាំងខ្លួនហួសហេតុពេកដែលធ្វើឲ្យមហាជនភ័យច្រានពេញចិត្ត រូបគេកាន់តែខ្លាំងតាំងពីដំណើរការប្រឡងរហូតដល់លើកពាន Cambodian Idol រដូវកាលទី4នេះពេកកន្លងមករូបគេទទួលបានការឆ្លាញ់គ្រប់គ្រងយ៉ាងច្រើនលឹះលប់ពីសម្ណៈអ្នកនិយមលេងនៅក្នុងបណ្ដាញសង្គមជាពិសេសមហាជនទូទាំងប្រទេសតែម្ដងទាំងសមត្ថភាពទេពកោសលអតចរិកម្មរកពីដល់ល្អពោពេញទៅដោយគុណធម៌ ដោយឡែកតារាប្រុសលឹមតិចម៉េងត្រូវបានអ្នកគមត្រនាំគ្នាសរសើរមិនដាច់ពីមុតចំពោះភាពសាមញ្ញសាមញ្ញរបស់លោកទាំងការឆ្លៀកពាក់ទាំងការនិយាយស្ដីកាយវិការកំប្រុកកំផ្លែងធ្វើឲ្យរូបគេទៅដល់ទីណាមានមនុស្សម្នាភ្លុកទឹកភ្លុកដីមកគមត្រទស្សនាទោះបីជាយ៉ាងណាដោយសារតែមានភាពសាមញ្ញនេះហើយដែលធ្វើឲ្យប្រិយមិត្តដែលនិយមលេង style ឆ្លៀកពាក់បែបខោអាវថ្លៃថ្លៃ បាយជីវីតម្លៃលើរូបគេថាធ្វើខ្លួនមិនស័កសមជាមួយនឹងម្ចាស់ពៀនគូបញ្ជាក់ផងដែរថាបន្ទាប់ពីលើកពៀនកម្មវិធីប្រឡងចម្រៀងลําดับពិភពលោក Cambodian Idol រដូវកាលទី4រហូតមកដល់ពេលនេះលៀមតិចមែងនៅតែរក្សាបានប្រជាប្រយោជន៍របស់ខ្លួនហើយការគ្រប់គ្រងហាក់កាន់តែកានឡើងសម្រាប់រូបគេជារឿយៗរូបគេតែងតែចំណាយពេលជជែកលេងជាមួយអ្នកគ្រប់គ្រងលើបណ្ដាញសង្គម នឹងបញ្ជាក់២អតច្ចរិកម្មប្រែប្រួលរបស់រូបកែទៅកាន់អ្នកគមត្រផងដែរបងចាំទេបបុតពីនេះឥឡូវបាត់ពីហើយណោះពីនេះនេះ